សូកំបោះបងការរៀនសូមណាកូនពុកម៉ែលំបាកគាត់ចាំងអង្គហើយម៉ែមកជួយម៉ែបែរជួយខ្ញុំណាម៉ែណាបាត់តែមានតែមួយឯងណាម៉ែលុយកាក់អាចទៅតាមក្រោយបានចំណាយលើពេទ្យតែប្រហែលម៉ែក៏បារម្ភទៅទៅម៉ែណាម៉ែ
ច្បងជាម៉ែកូនច្បងជាពុកឃើញប្អូនបានសុខតែសុខថ្ងៃទៅជួយលោកម៉ែផងចាបងដាច់ខាងណាមិនទៅគាត់នៅស្រុកចាបងចឹងហើយអាសាទៅលេងនៅហត់ស្ទើកស្ាយសងខាអោះបងមិនខាឲ្យតែគ្រួសារបានសុខ